ជូនបងប្អូនជនរួមឈាមយើងស្ដាប់ស្ដាប់ដូចតទៅម៉ោង9នៅប្រទេសហូឡង់ថ្ងៃនេះថ្ងៃ23ខែមេសាឆ្នាំ2024ហើយជំរាបសួរដល់បងប្អូនជនរួមឈាមយើងទាំងអស់ជុំវិញពិភពលោកឬសូច្បាស់ទេបងប្អូនមើលវានៅស្អាតស្អាតក៏ណាណាប៉ុន្តែរឿងទៅផ្សាយវាចេះទៅផ្សាយទៅណាចឹងឯនេះនិយាយពីនេះពីនោះពីរឿងខ្មែរយើងផងបងប្អូនកណ្ដាលផងណានិយាយបងប្អូនខ្មែរលើខ្លះដែរចែកជូនទៅដល់បងប្អូនជនរួមឈាមយើងសម្ដាប់ដូចតទៅណាបើប្រលឹមនេះជូនព័ត៌មានសំខាន់សំខាន់ដូចតទៅនេះចូលឆ្នាំថ្មីសេរីសួស្តីមកដល់ឆ្នាំថ្មីពួកបងប្អូនជនរួមជាតិប្រដែប្រគុណគ្រប់ព្រះអង្គជនរួមជាតិប្រដែប្រគុណគ្រប់ព្រះអង្គបានទទួលពុទ្ធពរអាយុវណ្ណាសុខៈពលៈនិងបដិភិណៈណាពួរទាំង5ប្រការហ្នឹងវាគ្រប់គ្រាន់ហើយតែមុននឹងឆ្នាំថ្មីយើងទទួលបានកាដូមួយដ៏ពិសេសណាយើងកាដូពិសេសហ្នឹងអ្វីដែលយើងបានទទួលបានហ្នឹងគឺយើងបានឃើញមុខខ្មែរក្រហមយើងក៏ឃើញមុខខ្មែរក្រហមច្បាស់ឡោះឃើញមុខបលៃពុជសាយើងឃើញមុខបលៃពុជសាច្បាស់ឡោះហើយណាបំផ្លាញសាសនាហើយជំរាបសួរដល់បងប្អូនកូនក្មួយទាំងអស់បំផ្លាញពួកអសត្រូវបំផ្លាញសាសនាបំផ្លាញវត្តបំផ្លាញអារាមបំផ្លាញពុទ្ធសាសនាបំផ្លាញអត្តសញ្ញាណសាសនាសំណអត្តសញ្ញាណជាតិឃើញមុខណាឃើញមុខបាត់ណាបំផ្លាញសាលាឆោតទៀនចាប់លោកសឹកវាយលបងវត្តមិនឲ្យលោកឆាន់យ៉ាងហាន់អានេះលោកមិនទៅក៏មកលោកឆាន់ហាន់មកឲ្យលោកទេសនាពីមុនដល់រកខ្មែរក្រហមនោះចោកលហកក្លុកក្លៀនមិនដឹងម៉ែក្រហមនោះណាដឹងអាណាបលៃពុយសាបងប្អូនបណ្ដឹងតែខ្ញុំដឹងខ្ញុំថាអានោះហើយបងប្អូនជឿដល់ទីបំផុតបានឃើញខ្ញុំថាដូចគោកយោកលោចចឹងគោកយោកលោចណាបានតិចវាអាកយោនោះវាកលោចប្រលាក់មិនចិត្តទេណាទីគេហៅគោអំបៅខ្មាត់ខ្នងចឹងក្អែកខើនលងខ្សែអន្ទុយចឹងវាបិទមិនចិត្តទេមិននឹងក្រោយយើងកងដឹងទីបំផុតយើងដឹងឃើញណោសម្រាប់ខ្មែរយើងកាលពីចំនួន45មករង្គៀលសម្រាប់ខ្មែរយើងកាលសំណន់សម័យអង្គចន្ទរាជាទី2ណាក្រោយពីឆ្នាំ618មក120 140 100អីហ្នឹង130 140សម្រាប់យើងនៅពេកវិញទេជាដើមឃើញណាអានឹងឲ្យបងប្អូនយល់ណាសម្រាប់លោកសង្ឃយើងច្រើនបំផ្លាញវត្តយើងច្រើនណាបំផ្លាញខ្លងទ្វាទីសការៈនៅព្រះតាពាំងអញ្ចឹងឃើញគេមត់គេមត់តិចទៅគេសង្ងំគេមត់តិចទៅគេសង្ងំណាមើលវាធ្វើម៉េចទៀតនៅក៏ក្លឿនទៀតឃើញណាចែកចង្អៀតទៅផ្លូវបំផ្លាញណាវាយបំផ្លាញវាយយើងចោលចូលទៅជាតិជែកចូលទៅស៊ីតសក់ឲ្យបងប្អូននឹងរៀនស្កលចរិតយួនខ្ញុំប្រាប់ថាអ៊ូម៉ាក់កុំជឿយួនខ្ញុំប្រាប់ហើយបល័យខ្ញុំនឹងឲ្យតែចាំណាឲ្យតែឃើញយួនមកថាអ៊ូម៉ាក់កុំជឿយួនអ៊ូម៉ាក់កុំស្ដាប់យួនអត់មានរឿងអីទេណាយើងមើលឥឡូវបាញ់និយាយអីច្រើនហើយយើងថាអានឹងយើងមើលមិនឃើញខ្លះក៏មើលមិនឃើញខ្លះ
ឥឡូវនេះគួរសាអ្នកបងណាប៉ាជំរាបសួរបងណែគួរសាអ្នកបងបាក់តាគៀកដួលបាក់តាគៀកហើយមានណាមានបានធានារ៉ាប់រងណាឃើញអត់យួនធ្វើឲ្យអងណាយួនមិនធ្វើអាឡែងណាកាត់ឲ្យបានណាទៅបានធានារ៉ាប់រងបានណាទៅដេកពេកហើយមហាប្តីគេមហាប្តីគេប្រពន្ធគេឈឺនៅកន្ទេលມັນជួយខ្នះខ្នែងມັນផ្ដាល់អលែងជាបាត់អលែងបែបបាត់រដ្ឋបាលបាត់ឋានណែសម្រួលឲ្យគ្នាគិតទៅទៅចូលគេចូលគេរឿងអីណែគេមិនតាន់ចូលលោកឯងហ្នឹងណែលោកឯងវាយឡើងមូលតែវាយបែកព្រែកបែកប្រស័យឥឡូវប្រពន្ធគេដួលបាក់តាគាក់ណែគ្មានបានធានារ៉ាប់រងទៅដេកពេទ្យផងណែហេឡូអីមានមុខបងចូលគីទៀតអានឹងសាមគ្គីដើរសាមគ្គីហ៎ណ៎ឡៃនឹងដើរសាមគ្គីបងប្អូនមើលទៅមើលតែប៉ុណ្ណឹងយើងស្គាល់ចរិតយួនបាត់ទៅហើយវាខូចនយោបាយបាត់ទៅហើយមានធ្វើឲ្យសុខដុមរមនាឲ្យបានសុខជាមួយនឹងគ្នាគ្នាណាអីវិញពលរដ្ឋខ្មែរនិងពលរដ្ឋយួនពលរដ្ឋវៀតណាមហ្នឹងណាណែមិនដេកក្រោយជីមិញនិយាយណាវាខោហ៎វាខោណែហៃតខ្លែងម្លំអន្តរជាតិតខ្លែងម្លំខ្មែរយើងថាម៉េចសាធារណរដ្ឋសង្គមនិយមវៀតណាមណែស្មារតីសុភមង្គលណែឯករាជ្យសេរីភាពសុភមង្គលហើយឯករាជ្យស្អីឯករាជ្យគ្មានស្មារតីភាពផងហ្នឹងហ៎ទៅយកអានភពកងវាសាអុយជងងារវៀតណាមដកលັບទៅយកអានភពយ៉ានិយាយទៅវារស់មែនបណ្ដាខ្លឹមសារអត់មាននេះខ្លឹមសារអត់មាននេះកុហកតែប៉ុណ្ណឹងក៏ដឹងកុហកហើយសាធារណរដ្ឋសង្គមនិយមវៀតណាមណែសេរីភាពសុភមង្គលហើយឯណាសេរីភាពបាក់តាគៀកដេកគ្មានកដាសេរីភាពទៅយួនមកសុំអលែងស្ដេចខ្មែរមកសុំអលែងសភាខ្មែរមកសុំរដ្ឋាភិបាលខ្មែរឲ្យយួននៅស្របច្បាប់ផងនំពេញចំណែកប្រព័ន្ធកូនគេចោះទៅនៅក្រោមពលរដ្ឋគេចោះទៅនៅក្រោមតាមប្តីជាង20ឆ្នាំហើយអត់មានស្របច្បាប់អត់អត់មានស្របច្បាប់អីផងបាក់តាគៀកគ្មានបានធានារ៉ាប់រងគ្មានកដាពលរដ្ឋតែមើលបណ្ឌិតបានណាស់ភ្លើមើលទៅប៉ុណ្ណឹងមើលបណ្ដាហ្នឹងតាឯងដើរពូតពោឯងដើរកុហកឯងដើរចង់បានដីទឹកគេបាត់តាឯងជំនះពលរដ្ឋឯងឲ្យទៅនៅស្រុកខ្មែរហើយខ្មែរគេឲ្យឯងគេឲ្យពលរដ្ឋឯងនៅស្របច្បាប់ហាប់មើលណានៅហោនៅប៉ុន្តែឯងកុំភ្លេចច្បាប់មហាអក្សរខ្មែរមានសិទ្ធិដកហូតឯងនាំកើតគេដកហូតដូចយ៉ាងទៅត្រឡប់ទៅប្រទេសវិញទៅអាមេរិកខាងទិញដងហូឡង់ទិញដងប្រាំងយ៉ាងមកប្រទេសគេហើយមិនគ្រប់ច្បាប់ដើរហួងហែងដើរបំផ្លាញដើរឲ្យខូចសង្គមគេណាពីបញ្ជូនឯងទៅស្រុកវិញឯងក៏ព្រលើឯងចេះគ្រប់ច្បាប់អីហើយមើលច្បាប់នៅអង្គការសហប្រជាជាតិទទួលស្គាល់2007ហើយថាមិនគោរពច្បាប់អន្តរជាតិអីទាំងអស់ហើយជន់ឆ្លៀយកសភុមកដិតចោលយ៉ាងណាមឯងហ្នឹងចេះទេនឹងប្រាប់ឲ្យយល់ហើយទៅហៅអពតណាទៀតណាពតហើយ
ណាពួតហើយមេអាពួតហើយម្លំខ្លួនធ្វើជាខ្មែរមកបំផ្លាញខ្មែរម្លំខ្លួនធ្វើជាអ្នកស្រឡាញ់ខ្មែរក្រុមបំផ្លាញខ្មែរក្រុមបបួលលោកក្រុមចូលស្នេហ៍រាហាជាតិរណសីឯកភាពជាតិហើយរណសីអីឯងបបួលលោកចូលទៅដាច់វិន័យបាត់ហើយហ្នឹងលោកអីចូលរណសីធំញឹកអាឯកភាពអានឹងគេដឹងថាឯងធ្វើបលវល់ហើយបាទពួករណសីនោះវាមិនមានវាចេះឈួតដែរណាវាមិនប្រាប់យ៉ាអឺឯងដឹងខេតពលាវគេថាម៉េចដែរលោកខេតពលាវដាងយ៉ាងយ៉ាងនឿកហ្នឹងណាដាងយ៉ាងនឿកតែចៃដាវធំមិនហ្នឹងណោដាងដាងយ៉ាងនឿកចៃដាវគេដាញ់ងួយដើនខមែតូនចង់តូនយ៉ាវអាយ៉ាណាប្រជាជនតប្រទេសតបដាតវៃអានឹងកើតដាំងយ៉ាងនឿកបើតវៃអានោះហ្នឹងហើយនឹងប្រាប់លោកខេតពលាវឲ្យយល់ឲ្យស្គាល់ហ៎អឺអ្នកនៅខេតពលាវមុំឡើងមុំអីអើយមកស្ដាប់មកមើលដាំងយ៉ាងនឿកវៃសាលាឆោតទៀនណាពួកអា10វិយោនៅពលាវមកមើលដាំងយ៉ាងនឿកគេណាដើរវៃសាលាឆោតទៀនដើរចាប់លោកមិនសឹកណាណាដឹងលុយចាញ់សັດគូដាំងយ៉ាងនឿកដាក់ចៃដាវធំមិនឆ្លាតវៃអញឃើញទេធំមិនឆ្លាតវៃដើរវៃសាលាឆោទៀនអញឃើញណោទីសការៈបូជារបស់ខ្មែរបំផ្លាញហើយខ្ញុំនិយាយនេះមិនមែនបំផ្លើសបំភ្លៃទេរឿងពិតឃើញទេបងអត់ចង្ហាន់លោកណែអាហ្នឹងខ្ញុំនិយាយរឿងពិតពេលលោកមកពីពេញមកលេងព្រះតប៉ាំងខត់លោកមួយអាហ្នឹងអត់និយាយទេចែកតែរឿងនេះរឿងនោះរំខានចលាចរចរាអីគេដឹកជញ្ជូនមកហ្នឹងរំខានពេលលាគេមួយណាអាហ្នឹងគេអត់នឹកគ្រោះទៅថាហ្នឹងគេមិនខុសច្បាប់ចរាចរអីដល់ពេលត្រឡប់ទៅវិញបងអត់ចង្ហាន់លោកថាអស់នេះមិនលុកឲ្យលោកឆាន់នេះហួសពេលវេលានេះកើញក្នុងភ្នែកថាគេកលៃព័ត៌មានមិនពិតគិតទៅពួកឯងវីដេអូគេឃើញកលៅឡៅអញ្ចឹងហើយនោះកលៃព័ត៌មានមិនពិតទៀតហើយដែរឯងបងអត់បាយលោកអានឹងពិតមិនឲ្យតែគុណជួនកកដាមកវត្តអលែងត្រាស់ទេសនាថាទេសនាសមច្បាប់នោះអានឹងពិតហ៎ឯងដែរគឺអាណាទេសនាសមច្បាប់ទេនៅពុទ្ធសាសនាទេសនាតាមសមច្បាប់ទៀតនិយាយពីទូលមានបរិស័ទសោះឲ្យធ្វើបិណ្ឌធ្វើទានដឹងបាបដឹងបុណ្យដឹងគុណដឹងទោសឯងគុំមនេះឯងមិនដឹងច្បាប់សាសនាហ្នឹងស្អីក៏ធំញឹកដែរណាឯកភាពមកយាយពីឡើងសាធារណរដ្ឋសង្គមនិយមវៀតណាមណែឯងមើលបើសេរីភាពសុភមង្គលអើយមានសេរីភាពខ្លាំងពេកឯងដើរវាយឯងចាប់លោកសឹកណាសេរីភាពឯងចាប់លោកសឹកស្រីភាពឯងដេញលោកចោលវត្ត
តិគុណសម្រិនណាសេរីភាពហ្នឹងអានេះសេរីភាពរបស់ហែងសេរីភាពរបស់យួនណាកន្លែងណាមានសេរីភាពគេសរសេរតង់អាឡែងតង់ជាតិគេតង់ជាតិខ្មែរដោយអាឡែងក្រុមបាល់តតអញ្ចឹងគេសេក្រុមគេណែទីនៅកាត់តលយុញកាត់តលយុញណែអាក្រុមអ្នកឡែងសំសិទ្ធសេរីភាពនៅស្ប៉ាញហើយមកឃើញគេលើកតង់ជាតិទេដូចបាសុកដោហើយខមមិនអញ្ចឹងបាសុកដោរបស់វៀតណាមកងវ៉ាអញ្ចឹងអានឹងអត្តសញ្ញាណជាតិគេហើយអេស្ប៉ាញមានធ្វើអីគេអត្តសញ្ញាណជាតិរបស់គេហែងយកទឹកដីគេនៅហែងហែងបំបត្តិអត្តសញ្ញាណគេទៀតហែងដឹងច្បាស់ទេហែងយកដីហែងចង់បំបត្តិអត្តសញ្ញាណទៀតហែងមិនដាក់គេសញ្ជាតិខ្មែរមិនដាក់គេសាសនាព្រះពុទ្ធមិនដាក់ជនជាតិខ្មែរសញ្ជាតិវៀតណាមហែងអត់ដាក់ហោះឯដាក់សេតុងដាក់ក្នុងនៅឡើងនៅតែលើកតុងតែគេហែងតុងផ្លាញទៀតថាគ្មានវៀតណាមគ្មានច្បាប់ច្បាប់ហែងអាណាហែងបំបត្តិពូជសាសគេណាបាត់អរិយធម៌បព្វធម៌ប្រពៃណីទំនៀមទម្លាប់គេហ្នឹងច្បាប់ប្រពៃណីអលក្រឹងច្បាប់ប្រៃអាហ្នឹងណាផងតុកតបវាងតុងយាវយ៉ាងតុកតុងបាត់របស់គេចឹងទេពីធ្វើខុសហើយវាទៅប្រាប់ខ្មែរខ្មែរងល់គ្នាថាវាស្រឡាញ់ខ្មែរសាមគ្គីពួកអាម៉ាណែអង្ដើមបែកបាក់ហែងដើមបែកបាក់គេហែងដើមផ្លាញ់របស់គេហែងដើមអីដើមផ្លាញ់ដើមលិចទូបុកទូឲ្យលិចទូអត់មានវិញ្ញាណហ្នឹងទូវត្តនំសេកទុកទីទៅបិណ្ឌបាតឯងផ្លាញ់ចោលហ៎អាប់លើហើយមកវាយរបងវត្តគ្មានវិញ្ញាណនោះឯងទៅចាប់លោកសត្វអានេះខ្ញុំស្រែកឲ្យពិភពលោកស្ដាប់ឲ្យពិភពលោកយល់ថាអ្វីដែលយួនកុហកអ្វីដែលយួនបំផ្លាញអោយខ្មែរក្រមដឹងណាចែកចាយមើលព័ត៌មាននឹងទៅណាມັນផ្ដាល់សង្កេតអើມັນផ្ដាល់អលែងច្បាប់ស្របច្បាប់រដ្ឋបាលអោយប្រព័ន្ធអ្នកវងទេលំវងណាពេលហើយបបិនឡើងមកដួលកាលចូលឆ្នាំបាក់តាកាគ្មានកដាស់ធានារ៉ាប់រងទៅដេកពេកអត់មានប្តីគេទៅសុំធ្វើឲ្យប្រពន្ធគេអត់ធ្វើបញ្ឆោតគេឯងទៅវាយឯងបែកភ្នែកទៀតអានឹងយួនមិនប្រើច្បាប់ប្រៃយឹកណាមិនប្រើច្បាប់ប្រៃមិនបំបត្តិសិទ្ធិសេរីភាពគេឥឡូវបើថាមិនធ្វើឲ្យប្រពន្ធអ្នកបងប្រាប់ថាយកណាមិនឲ្យទេហើយទៅពេញវិញទៅប្រាប់គេទៅហើយមិនមិនឲ្យគេហើយទៅវាយប្តីគេកាន់យកណាមានច្បាប់ហ៎មិនទៅធ្វើថោកថោកអញ្ចឹងប្រាប់គេទៅថាយកណាមិនអាចផ្ដាល់ច្បាប់អុយប្តីប្រពន្ធតែឯងមិននៅហ្នឹងទេតាមប្តីចឹងទេនិយាយណាមអត់អោយទេអោយត្រឡប់ទៅពេញវិញទៅប្រាប់តែប៉ុណ្្នឹងទៅគេទៅហ៎ណែ
ហើយយើងធ្វើឲ្យគេឈឺចាប់ដល់គេឈឺចាប់គេតវ៉ាគេបះអោផែនទីគេបះអោរូបអកញាសើងគុយគេបះអោតងជាតិថាគេវិធានសនាជឿតាម KKF ជឿអីធ្វើអីមនុស្សដល់ច្បាច់ច្រមោះទឹកដល់កំពង់កទឹកដល់ច្រមោះហើយអស់ចម្រើហើយនេះទៅវាយតែដិនធីវិនអញ្ចឹងហើយចោទថាដិនធីវិនទៅនៅលើផ្ទះគេនៅលើដីគេហើយបើនៅលើដីគេឧទាហរណ៍កាលគេសង់មិនមកវាយចោលនេះហែងមកនៅលើដីយួនដីខ្មែរក្រមអញ្ចឹងខ្មែរក្រមគេទេអញ្ចឹងគេទៀមទៀសិទ្ធិសេរីភាពគេអញ្ចឹងហែងខ្ចីម្សងហ៎ហែងចាប់ដិនធីវិនណាហែងមិនគិតឃើញអាហ្នឹងទេគេយកអាហ្នឹងទៅប្រដងអន្តរជាតិតែហែងរឿងធំ100អាហ្នឹងរឿងហ្មងហែងខ្ចីដីម្សងនោះហែងទៅចាប់ដិនធីវិនទៅវាយផ្ទះដិនធីវិនអាភ្លើចំណែហែងគេជីកកខ្លួនឯងងអស់ហ្នឹងណោះច្បាប់ក៏ហែងធ្វើវល់វល់កុហកកាយមលុបខ្លោចឯងស្មានគេមិនចេះគេមិនដឹងហើយបែបយល់ថ្ងៃនេះប្រពន្ធអ្នកវងប្រជាពលរដ្ឋនៅភ្នំពេញស្រឡាញ់ប្តីក្រមហើយមកធម្មជាតិហ្នឹងឯងគ្មានទៅបំបត្តិគេបានទេបើគេស្រឡាញ់គ្នាគេទៅតាមគ្នាទៅតែធ្វើច្បាប់ឲ្យគេនៅតាមគ្រួសារអស់ស្រាប់ច្បាប់គេសុំតាមតោតាណាអានឹងយើងមិនអាចបំបែកបំបាក់ធម្មជាតិចឹងបានទេទោះបីអាមេរិកកាំងមកជួបប្រព័ន្ធខ្មែរខ្មែរហត់ទៅជួបអាមេរិកកាំងក៏គេទៅនៅប្រទេសគេដែរឬអញអ្នកមានណាហូឡង់ទៅជួបខ្មែរទៅជួបយួនយួនមនោតាមប្តីប្តីទៅតាមប្រព័ន្ធអានឹងជារឿងធម្មជាតិអាប្រព្រីប្រភ្លើយបើមិនចេះទេហ្អែងកុំងាប់ហើយអាចោអូននេះមិនដឹងអីមែនហ្អែងតើអញហៅអាចោអូនដឹងអានេះអាចោខ្លាចពលបរាំងកណ្ដាកុលពលបរាំងខ្លាចឡើងក្លោចភ្នែកដេកម្លោះចុះពីអាឡែងប្រធានាធិបតីនាយករដ្ឋមន្ត្រីប្រធានសភាជាតិទៅរដ្ឋខ្មែរទៅដងគេតហើយដងគេតដើរវាយសាលាឆោទានរបស់គេអញ្ចឹងនឹងដងគេតបំផ្លាញអានឹងប្រាប់បងប្អូនខ្មែរក្រមយើងជម្រាបសួរប្រាប់បងប្អូនខ្មែរក្រមយើងឲ្យដឹងមកកែចែកអៀនចែកខ្មាស់អីហើយតើហៅគេលុបតងជាតិឬអលែងថាច់សឹងដងឲ្យលុបសញ្ជាតិអលែងតងជាតិនឹងចេញពីម្បុលតែតងជាតិកំណើតរបស់គេសោះហ្នឹងគេគោរពយកទៅដីទៅទឹកបានហើយអានេះចង់យកតងជាតិបំផ្លាញទៀតគប់គងរដ្ឋបាលបានហើយហើយឃើញខុសច្បាប់អន្តរជាតិណោអពភ្លីប្រភ្លើខុសច្បាប់អន្តរជាតិហើយហើយសមាជិកអន្តរជាតិអញមិនជេរយួនសុខទេអញជេរយួនហើយសមាជិកអន្តរជាតិកុំធ្វើឲ្យខ្មែរក្រមនោះជាមួយហែងនៅឡែងនោះណាខ្មែរអន្តរជាតិថាពួកអញនៅជាមួយហែងហ្នឹងទៅជាប្រភ្លីប្រភ្លើតាមហែងដែរយួនធ្វើខំជួយប្រាប់ផងណែប្រាប់ហ៎ណាហែងកុំនាំអញខូចឲ្យអន្តរជាតិតាអញខ្មែរក្រមនៅឡែងនោះដែរមិនព្រមនិយាយ
ទុកឲ្យយួនធ្វើរំលឹងម្លឹងមិនប្រាប់ឲ្យអន្តរជាតិដឹងហងឥឡូវថ្ងៃនេះខ្ញុំប្រាប់ឲ្យអន្តរជាតិដឹងពួកអន្តរជាតិកាលទៀតចាំមើលល្ខោនឯងលេងអស់ល្ខោនខ្មែរក្រុមលេងហែងជួដើរតួដែរហែងដើរតួអំផ្លាញឥឡូវឯងដេកចាំមើលខនខនគេលេងហើយណាហែងដាស់ខ្មែរពេញមកពិភពលោកឲ្យភ្ញាក់អស់ហើយទាំងលោកទាំងប្រសាទាំងយុវ័នយុវតីយុវជនយុវចាស់ភ្ញាក់អស់ណាភ្ញាក់អស់ហើយមានយុវបេះដូងខ្មែរក្រហមបានណាហើយដើមផ្លាញ់ហើយដើមបាត់ពុយសាសគេធ្វើដល់គេភ្ញាក់អស់លីងហើយដាស់ខ្លាឲ្យភ្ញាក់ខ្លាដេកលុកហ្នឹងដេកលុកអស់ម៉ែក៏ហើយដាស់ឲ្យភ្ញាក់ហើយដាស់ឲ្យដាស់ឲ្យភ្ញាក់ហើយប្រាប់គេថាម៉េចភ្ញាក់ហើយគេវាយសាលាចោទទៀនម៉ែឯងព្រមទៅគេទៅធ្វើអីទៀតបើឯងជួយវាយឲ្យហើយហ្នឹងអរគុណដែលឯងល្ងងអើអានឹងខ្មែរក្រុមអរគុណឯងតែឯងឡងងឯងដើរអំផ្លាញឯងដើរលួចលួចអង្គផ្លាញតុងជាតិអំផ្លាញសភុសិទ្ធិមនុស្សដិតចោលងអរគុណច្រើនឯងមកទៅធ្វើលោកសង្ឃមហាយានឲ្យចុះទៅវត្តតាពាំងជ្រៅវត្តធម្មមិត្តនៅ9ស្វាយទួងទៅលួងលោកគូហៀហ្នឹងវត្តសលងវត្តអីហ្នឹងឯងទៅលួងលោកចង់គេដឹងអស់ហើយហ្នឹងអាហ្នឹងល្បីកាច់កលឯងទៅសង់វត្តនៅហាណូយតែឯងមកផ្លាញវត្តនៅយិនឡុងឡុងហោទៅនំសេកញ៉ាំគេណោគេស្កល់ចរកឯងអស់អាហ្នឹងឯងញ៉ែឯងចេះលាក់កាយោកឡោចកាយអញខូចបែអញចេះលះកាយោហើយហ្នឹងណាកម្មអកុសលវាធ្វើទៅវាគិញអាហ្នឹងអាហ្នឹងថ្ងៃនេះផ្សាយព័ត៌មានចែកជូនដល់បងប្អូនចឹងថាយួនកាន់តែល្ងងទៅល្ងងទៅហើយមិនឆ្លាតតិចមុនទៀតទេកម្មអកុសលវាវាសម្រាប់ខ្មែរយើងពីមុនវាមិនចេញសំទោសហើយវាធ្វើបន្ថែមដល់សហសវត្តថ្មីនេះកម្មរបស់វាអញ្ចឹងមិនគេនិយាយថាកម្មមីណាតិចប្រមាញ់ថាថាកម្មមីណាអ៊ីតមីហ្នឹងហ្នឹងដល់ហើយដល់ពេលហើយហ៎ដល់ពេលហ្នឹងឯនេះណាហើយគេជីកពេកនាំគ្នាប្រតកម្មគេជីកកំដោះទឹកកំឲ្យលេចពេញហ្នឹងខ្មែរឃើញយួនលេចទឹកលេចអីនៅភូមិភាគកដាលយកលុយរាប់ម៉ឺនដុល្លារទៅជួយហែងហែងមានដឹងគុណអីទេអាដិតណែដូដីហ្នឹងមិនចេះដឹងគុណណាទេភ្លេចអស់ណែគេធ្វើគុណជួយណែបែហែងគ្មានប្រយោជន៍អីទេហែងណែហើយមកបកាត់ខ្មែរក្រហមមកសម្លាប់ខ្មែរនៅស្រុកខ្មែរហើយមកអួតខ្លួនថាមកជួយខ្មែរជួយរំដោះលួចឈើខ្មែរហ្នឹងលួចអាឡែងសម្បត្តិបៃតេកភ័ណ្ឌជាតិខ្មែរយកទៅក្រោមលួចអង្គុលភ្លើងអង្គុលអីអញដឹងអត់អញគំថាមិនដឹងនោះលួចឈើហូបទៅដាក់នោះងាបីផងរៀបអីអញដឹងអត់ទឹកនៅសងហៅទៅសងកូឡុងចុះទៅ3សងហៅទៅសងទៀងយ៉ាងណាសងកន្ធើណាដឹកជាហូបថោកយកតលាក់ក្នុងទៅអីក៏អញស្វាងដឹងណាឯងអញតាជ័យស្អីក៏តែជ័យដឹងដែរអញលាក់ចិត្តទេ
ហើយខ្ញុំស្មានហើយខ្ញុំស្មានថាលះចិត្តអញស្រាវជ្រាវដឹងទាំងអស់ហ្នឹងហើយធ្វើអីអញដឹងអស់ហ្នឹងហើយដល់ដើមឆ្កែទេតាមផ្ទះគេក៏អញដឹងកែគេស្គមអស់លីងក៏អញដឹងហើយក៏បង្ហឺគេឲ្យមិនឲ្យសងំព្រមធ្វើក៏អញដឹងហើយទៅក្លុកអ្នកវងក៏អញដឹងហើយទៅក្លុកតាំងធីក៏អញដឹងហើយក្លុកថាច់មឿនក៏អញដឹងហើយទៅក្លុកវត្តណាក៏អញដឹងហើយធ្វើអីក៏អញដឹងដែរអញប្រាប់ថាអញដើរតាមប្រកែអណបអាកាំងហ្នឹងមើលឃើញក៏ណាហើយធ្វើអីក៏អញមើលឃើញហើយដូចមន់ក៏អញមើលឃើញហើយដើមឆ្កែដេកក៏អញមើលឃើញហើយខ្លាចកុល7បរាំងក៏អញមើលឃើញអញដឹងអត់ណាយ៉ាងហើយដើរខ្លាចអីក៏អញមើលឃើញដែរអញប្រាប់ហើយអញប្រាប់ពីមុនហើយមិនឡូវទេអញនិយាយ7 8ខែមកហើយអញប្រាប់ថាតើឡើងកុំធ្វើតើឡើងកុំធ្វើហើយកុំកកោហើយកុំធ្វើហើយកុំហុកហើគេគ្មានរឿងអីកើតឡើងទេហើយបើហែងនោះហុកហើគេហែងនោះកកោរឿងហ្នឹងនៅតែកើតឡើងអញ្ចឹងណែនៅកើតឡើងអញ្ចឹងប្រាប់ថាខ្មែរក្រុមគេឈប់ហើយនៅនោះនៅហែងទេនៅហែងទេពងដេកចាយបាគេនៅហែងទេដើរពងហាត់គូតគេដើរហាត់គូតឯងហើយងល់ហើយឯងហើយងល់ឡាសេងសេងបើហៅគេតាអញស្គាល់ចរិតឯងអញធ្វើឯងដើរហាត់គូតចឹងហែងដើរហាត់គូតអន្តរជាតិមើលមកថាយួនក៏ក្រក់មែនគេទេហើយមកចាញ់យោបាយឯងនោះចាញ់លកោកនោះអញដេកចុះហ្នឹងនិយាយបែបឯងតង់ចឹងមកណាសម័យឥឡូវភាសាយួនគេថាទៅ 5.0 6.0 រួយណាថៃហ៊ីងដាយថៃយ៉ាងមិនវាមិននៅដល់អារបៀបសម្បបចាស់ចឹងទៀតទេអាចង្គួតពួកឯងនោះអាដើមឆ្កែដេកនោះអាទៅកុហកលោកនោះអាទៅបំផ្លាញសាសនានោះតាអំបត្តិសាសនាឯងធ្វើម៉េចគេមើលឃើញអស់ហ្នឹងគេដឹងអស់ហ្នឹងឯងអស់ផ្លូវដើរឯហ្នឹងដើរក្តាប់គ្នាឯងឯហ្នឹងគេតាមជើងឯងតន់អស់ហើយហ្នឹងក្នុងតូបកាហ្វេគេផឹកកាហ្វេឡូវក៏គេដឹងថាអូផឹកកាហ្វេឡូវក៏មើលយួនវាវាល្ងងលក្ខណៈហ្នឹងណែហែងដើរមកសាមគ្គីគេតែហែងវាយវត្តគេចោលវាយសាលាឆោទៀនគេចោលហែងទៅសាមគ្គីណាទៀតហែងទៅនិយាយខ្មែរក្រុមណាស្ដាប់ហែងទៀតជឿហែងទៀតបើឯងបៃបំផ្លាញមកគេចោលអីហ្នឹងបើឯងចោតលោកសង្ឃហ្នឹងវិធានសនាតែឯងមិនទៅវាយខ្មែរឡើងសាលាឆោទៀនគេចោលសាលាឆោទៀនមានវិញ្ញាណណាទីសក្ការៈបូជារបស់គេហ្នឹងធម៌សោះហ្នឹងមិនចេះបំផ្លាញអីឯងហើយកលអំពិលបរាំងអុកញ៉ាសើងគុយថាហ្នឹងគីបណ្ឌិតស្ថានហ្នឹងហើយភ័យដេកប្លុកថ្ងៃហ្នឹងប៉ណ្ណឹង
សូមជម្រាបលាបងប្អូនជនរួមឈាមហើយថ្វាយអង្គមលាព្រះសង្ឃរបស់ព្រះអង្គបងប្អូនរស់ជាមួយពិភពលោកពិចារណាទៅស្ដាប់ទៅមើលទៅថាខ្ញុំនិយាយខុសមួយមូលអង្កាច់យួនឯក៏យួនធ្វើខុសមើលទៅរៀនសូត្រខ្លួនឯងមើលខ្លួនឯងចេះមើលខ្លួនឯងដឹងនរណាសត្រូវដឹងនរណាមិត្តដឹងនរណាកុហកដឹងនរណាដើរប្រពុតប្រភ័យដឹងនរណាបំផ្លាញយើងយើងមើលតាមនឹងទៅបងប្អូនមើលតាមនឹងទៅរៀនស្វែងយល់ខ្លួនឯងចេះមើលចេះរៀនទៅអានណាហើយដែលនិយាយល្អខ្លាំងលួងខ្លាំងអានឹងហើយកុហកយេតសាយួនដែលធ្វើអីល្អទេបើអុយតែសង់តែមានតាមបូលគ្មានចាំងតែមនុស្សធម៌អាញាតិនធឿងអុយតាមបូលគ្មានចាំងធ្វើតឡាកាយកទៅកាត់ទោសជនជាតិដើមក៏ហាក់ថាយកទៅកាត់លីហើយយកទៅកាត់ទោសនៅក្នុងប្រីក្នុងខ្សែអត់កាត់នៅជនបទទេអញ្ចឹងបានខ្ញុំហៅតឡាកាមិនគាត់អាចមានន័យអីវាយតែគេចោលបំផ្លាញតែគេចោលថានៅលើតែលើដីអ្នកដទៃហើយយកគេទៅដាក់គុកដាក់ដើរចោតណាអរដែររត់មូលមិនកាច់រត់ដើរចោតយល់ទេអញ្ចឹងមៀបលាបងប្អូនជន់រួមឈាមខោនេះជុកតាំខាន់ស្អែកលេងទៀតអញ្ចឹងជុំមៀបលាចែលេងកំដរកំដរអន្តរាយចិត្តកំពុងធ្វើរឿងចេញហ៎បងប្អូនចាំតាមតានទៅ